សួស្តីអ្នកទាំងអស់គ្នាយ៉ាងណាជួបគ្នាម្ដងទៀតជាមួយចំណេះដឹងថ្មីថ្មីបន្តិចថ្ងៃនេះខ្ញុំមានចំណេះដឹងមួយទាក់ទងនឹងទូរស័ព្ទដៃពពកដែលដាក់ស៊ីម2ណាតែជាប្រភេទទូរស័ព្ទដែលស៊ីម2តែបើយើងដាក់ស៊ីម2គឺយើងត្រូវលះបង់ memory ចោលដោយមិនអាចដាក់បានទាំងពីរទេដូចបើទូរស័ព្ទខ្លះវាដាក់បានទូរស័ព្ទតើដាក់ SIM បាន2ហើយនឹង memory 1វាទាំងអស់វា3អូខេអ្នកទាំងអស់គ្នាដឹងអត់ហ្នឹងហើយព្រោះអាទូរស័ព្ទគេហ្នឹងគេធ្វើមកទៅរោតែទូរស័ព្ទមួយចំនួនខ្ញុំចង់និយាយតែមួយចំនួនទេដូចជានេះប៉ូរមួយក៏ Vivo ស្អី Samsung អីក៏ដោយឲ្យតែប្រពួក SIM 2តែវាមានលក្ខណៈយើងដាក់ SIM 2បើយើងជ្រើសរើសយក SIM 2យើងត្រូវអត់ memory 1តែបើយើងជ្រើសរើសយក SIM 1 memory 1គឺយើងត្រូវខាត SIM 1ទៀតតែយើងអត់ចង់ខាតទេថ្ងៃនេះខ្ញុំមានចំណេះដឹងធ្វើយ៉ាងម៉េចឲ្យវាដើរបានទាំងអស់នេះឧទាហរណ៍នេះគឺជានេះគេនេះខ្ញុំដាក់ SIM 2គឺ SIM សេខាត SIM 2 SIM 1សុំទោះផងច្រឡំ SIM 1សេខាតហើយក្នុងទូរស័ព្ទនេះគឺបិទគ្រឿងមិនសិនក្នុងទូរស័ព្ទនេះគឺវាមានmemory 1នេះ memory 1ហើយនឹង sim 1នេះឧទាហរណ៍បើយើងចង់ប្រើ sim 2យើងត្រូវដកចេញចាដកចេញរួចយើងដាក់ sim ចាឃើញទេវាធ្វើឲ្យយើងខាតតែយើងអត់ចង់បានអញ្ចឹងទេយើងចង់បានប្រើទាំងអស់ទៅណាស់អ្នកទាំងគ្នានៅយើងចង់បានប្រើទាំងអស់នឹងខ្ញុំមានវិធីសាស្ត្រដើម្បីធ្វើឲ្យនេះបាន 100% ធានាព្រោះខ្ញុំធ្វើអញ្ចឹងរួចហើយបាទខ្ញុំមកយកមកដាក់នេះអញ្ចឹងចែកបတ်ពិសោធន៍ឲ្យអ្នកនរខ្ញុំមើលធ្វើឲ្យអ្នកនរខ្ញុំមើលនិយាយតែខុសខានធ្វើយូរនិយាយតែខុសហ្នឹងហើយវិធីសាស្ត្រហ្នឹងគឺឧបករណ៍ដែលយើងត្រូវមានដូចជា SIM card មក memory នេះគឺអានកូនកំបិតមកដាក់កែអូខេតោះចាប់ផ្ដើមជាដំបូងអ្នកនរខ្ញុំត្រូវមើលចេះប្រមើលថាតើអាប្រឡោះស៊ីមនេះណាអាប្រឡោះស៊ីមអាប្រឡោះ memory នឹងវាដាក់ស៊ីមនឹងគឺក្បាលទៅណាចែឧទាហរណ៍អានឹងចុះវាត្រូវដាក់ក្បាលទៅនឹងចែមានទេអូខេវាត្រូវដាក់ក្បាលទៅនឹងយកធ្វើមកសពតហាងសម្រាប់សំលេងរំខាននឹងយកធ្វើមកគូចំណាំវាណាចំណាំតែបន្តិចទេនេះតនេះមកចុងធ្វើនេះអ្នកចង់ធ្វើតែចង់មានរៀនតិចទេឲ្យចំណាំបានថាវាក្បាលទៅណាចឹងណាអូខេក្បាលទៅណាក៏ទុយទៅណាចំណាំមិនច្បាស់ដែរស្រាញ់ចិត្តហើយវិធីសាស្ត្រជប់ចាប់ដើមតិចកែយងយងរូលចំតែចំមកខ្នងស៊ីមដាក់នំនេះដាក់នំអាសុំវាដាក់សុំវាវិញដាក់ចូលសុំវិញមកហើយយើងគិតកេះដករូលខ្នងនេះរូលខ្នងណាធ្វើមិនកុំអុយប៉ះណែនេះវាចំណាំឯងខ្វើតយើងចំណាំស្រាច់ឲ្យចំខ្នងយើងចុចខ្នងក្បាលនេះខ្វើតនោះហើយយើងចំណាំអាខ្នេះផងចំណាំអាក្នុង memory យើងនេះចំណាំនេះនឹងហើយអូខេនឹងក្បាលទីណាក្បាលទីនេះចង់ភ្លេចដែរមិនទីណាមិនអូត្រូវកូតកូតច្រឡំក្បាលចាប់ដើមណាចិត្តកេះរូលវាហ្មងរូលវាក្តៅខ្លោចហ្មងអាយរលាកដៃនឹងរូលវាឲ្យកុំរូលនេះវារូលតែមកអាចបកបានចាំហ្មងអូខេទៅមកយើងឆ្កឹះវាហ្មងពីយើងក្តៅឆ្កឹះស្រួលទេណាទេអើយបានជំនួយសំទោសណាបើកបាំងអីមើលមិនឃើញមកហើយទេកែជាមកបើថាបើវាមិនចង់មកយើងខិតឯកេះរូលតិចទៀតមកវាស្រួលហើយនេះមកហើយពីឆ្កឹះប្រយ័ត្នប្រយែងមកណាបងប្អូននេះពីឆ្កឹះណាបើថាវារៀងនេះយើងរូលវាបន្តិចទៀតខិតឯកេះរូលបន្តិចទៀតដូចពិបាកមើលដល់ណាយើងក្តៅតិចមែនហ្នឹងហើយយើងរុកវាតិចមកអូរហូតវារបេះយ៉ាណាមួយ
វាក៏ពឹតតិចទុកក៏មិនអីដែរនឹងបានហើយពេលបានហើយយើងចំណាំមើលអានេះអានេះមិនត្រូវជាគូតវាហើយយើងខិតនេះមិនត្រូវកន្លែងគូតវាហើយយើងយក memory មកមើលមកយ៉ា memory នេះគូតវាត្រូវហើយនេះគូតវាត្រូវហើយឈប់យើងយកមកលោមើលចេះបាក់មើលណាអ្នកអរគុណដែលសត្វតាម memory វាទូចដៃរៀងធំមកចេះមកមើលសិនអានឹងគូតទីចំណាំមើលយ៉ាងនេះគូតទៅឯណោះចំណាំមើលខ្លួនឯងចេះចេះនឹងនឹងនឹងត្រូវហើយត្រូវហើយហើយយើងបិទជាហោព្រោះអានេះវាមានស្អិតស្រាច់ណាបិទដបងគឺវាមិនសូវជាប់ទេយើងដាក់ចូលមិនចេះនេះឃើញអត់ឃើញអត់យ៉ាងនេះដល់នេះទីបិទហើយដាក់មកលັບទម្រង់បែបនេះពីងដាក់រួចហ្នឹងចេះហ៎ឃើញអត់ហើយយើងដាក់ស៊ីមនេះវិញមកស៊ីមខាតចូលមកអូខេតោះចូលទៅវិញហ៎មានន័យថាយើងបានឲ្យអត់មានដកនោះម្ដងទៀតឃើញអត់អត់ញ៉ាត់ចូលមកមិនបោះវារៀងយ៉ាបន្តិចប៉ុន្តែវាតឹងតឹងអត់អីដែរពីយើងញឹកញឹកតែវាចូលអមណងពីរដងទៅវាវាសមហើយវាសឹកហើយវារៀងតឹងបន្តិចអូខេចូលហើយបាក់គ្រឿងវិញមកFC Plus ចូលទីតិចខ្ញុំនឹងតេសគេមកមើលតេសគេមួយលើសិនឃើញអត់អ្នកតោះគ្នាឃើញដាត់ទេដាត់ស៊ីមស្មាតមួយហើយនោះមុនដំបូងតស៊ីមសកាតអូខេឃើញអត់ដាក់ហើយអត់ខ្ញុំអត់បានកាត់ទេវីដេអូហ្នឹងគឺនៅខ្ញុំដាក់ full បណ្ដោយឃើញអត់នេះស៊ីមមួយស៊ីមពីរដែលកែប្រែមួយយើងបដូរអ៊ីនធឺណិតគឺអាចបដូរបានទៅមកទៅមកដូចគ្នាយល់លុយអត់មិនលយទេគឺវាងាយងាយមិនដបងខ្ញុំទិញវាមកខ្ញុំថាចង់បានទូរស័ព្ទដៃដែលពពួកដែលនេះយើងដូរអ៊ីនធឺណិតយើងដូរមកនេះយើងអាចដូរបានស៊ីមួយស៊ីពីរហើយអ៊ីនធឺណិតគឺដើរធម្មតាថ្មអីគឺធម្មតាទាំងអស់និយាយទៅគឺធម្មតាទាំងអស់ខ្ញុំប្រើមករយៈឲ្យមួយជាមួយចូលទៅនេះចូលទៅមើលអាកន្លែង memory វាដុតអត់ memory យើងនេះឃើញអត់អ្នកនរអស់គ្នានេះ memory 32GB នេះ memory phone កណោនេះនោះឲ្យប្រើបានទាំងអស់ឃើញអត់ពីអត់ណាស់នេះនឹងឲ្យជាមួយយើងដូខ្ញុំដូអ៊ីនធឺណិតអ៊ីនធឺណិតវាអ៊ីនធឺណិតស៊ីមវីដេអូនេះបានកាត់ទៅខ្ញុំដាក់ full ហើយអ្នកទាំងអស់នេះអត់ជឿនេះស៊ីម1ស៊ីម2មិនដែលអ៊ីនធឺណិតនេះទេពីអត់អ្នកទាំងអស់នេះបដូរមកដាក់មក smart មកហើយស៊ី1គឺដំណើរការវាគឺធម្មតាទាំងអស់ខ្ញុំប្រើតាខ្ញុំទិញវាមកប្រហែលជាទូរស័ព្ទនឹងទិញមកប្រហែលជា 3-4 ខែហើយតែខ្ញុំទៅខ្ញុំថាលក់ទៅវិញតែដោយសារតែវាដាក់ស៊ីមខ្ញុំថាត្រូវការយើងត្រូវការស៊ីម2ហើយនិង memory 1ដើម្បីយើងដាក់ឯកសារយើងអាចចាស់ចាស់នោះខ្ញុំស្មានតែវាដាក់បានទាំងអស់ដបងដល់ពីខ្ញុំទិញមកអញ្ចឹងខ្ញុំវិធីសាស្ត្រខ្ញុំសាកមើលតែខ្លួនឯងទៅក៏កើតទៅនឹងហើយគឺអ៊ីនធឺណិតគឺដើរខលអីគឺធម្មតាទាំងអស់ជាមួយអ៊ីនធឺណិតខ្ញុំបើក YouTube មើលអូខេមិញបើក YouTube ចូល YouTube ចូល YouTubeនេះ YouTube ញ៉ាត់ញ៉ាត់ញ៉ាត់ហ៎អូខ្ញុំនឹងឯងខ្ញុំខានធ្វើយូរដែរហើយអូខេមានតែប៉ុណ្ណឹងហើយ call មកខ្ញុំផ្លេចមើល call ឧថាយូរខ្ញុំឆែកលុយសោះ0មកចុងផ្កាយ33ដងទងជួយ PC 1 CP ក្តិតដូចគ្នាថ្ងៃយើងប្រើស៊ីមធម្មតាដែរនេះញ៉ាត់អានេះ smartតែសាតាស៊ីមនេះនេះគេពេញអានអានេះអានេះ smart អេកាយបាយបាយដងព្រឹងជ្រូកនឹងឲ្យ smart ត្រង់ស៊ីពីរអ
នៅឃើញទេមួយខ្ញុំឆែកសិក្ខាម្ដងត្រង់ជ្រូក1 2 4ត្រង់ជ្រូកគឺដំណើរការវាគឺធម្មតាទាំងអស់ smooth រលូនទាំងអស់សង្ឃឹមថាអ្នកទាំងអស់គ្នានឹងយល់ហើយនឹងអាចធ្វើបានដូចខ្ញុំដែរងាយងាយទេអត់ទៅចិត្តយើងតិចតិចកុំដៃក្រោយក៏ឲ្យអត់អ្នកទាំងអស់នេះលួយលួយ0ដុល្លារខ្ញុំទៅអស់ហើយគឺការដំណើរការរបស់វាគឺ smooth ដែរនេះ Oppo F3 F Plus នេះណា F3 Plus ហ្នឹងហើយអ្នកទាំងអស់គ្នាចុងក្រោយក៏ខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលតែងតែតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទចុះឡមកហើយក៏ complete ប្រពេញចិត្ត complete ចុច like subscribe នេះផងជួបខ្ញុំវីដេអូក្រោយចុងក្រោយខ្ញុំសូមទោសដល់ការនិយាយស្ដីពាក្យមហោះខុសឆ្គងទាំងអស់ដែលនិយាយខុសត្រូវហើយណាសូមអធិស្ឋានផងពេលខ្លះ